អាត្មានិយមបងមិនឲ្យមុំទៅគេថែឡើយតែនិងបងកាត់ច្បាំងរួចហើយសុំចិត្តត្រានត្រៃកុំហៅបងលបែងស្រាស្រីបងចេញទៀងអងអូនលមមឈប់ស្មងឈប់ចងក្បែរប្រាត់បងមនុងពៀលគ្មានពៀកសុខសាន្តបងអាចរស់បានតែម្នាក់អើយសងសាពៀលដូចបងអូនគ្មានសិទ្ធស្មងទេបកក្រោយទៅមីមេគុំយោមានតែរឿងកັບចង់គ្មានស្នេហ៍អើយមុំគ្មានពេលនៅយំព្រួនទេសងសាពៀលដូចបងមិនសូមអូនស្រលាញ់បងអ្នកចាញ់អូនឈ្នះបន្តផ្លូវបងរៀបរួចហើយអូនណាអើយល្អអូនគុំងារក៏មើលបងឈឺអូនឈ
ឈ្នះហ៊ុនតផ្លូវបងរៀបរួចហើយអូនដើរអើយអូនគុំញាក៏មើលបងឈឺគំរអនុញ្ញាតគ្រប់គ្នាសួរដល់វត្តមានទូរទស្សនិកជនពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនានៅតាមកញ្ចក់ទូរទស្សន៍នៅគេហដ្ឋានក៏ដូចជាផ្លូវការផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍ CTN ផងដែរអរគុណអញ្ជើញសម្ដាប់ក៏ដូចជាទស្សនាជាមួយខ្ញុំបាននៅបទជីវបន្តបន្តទៀតដូចតទៅ
អរគុណក៏សូមផ្ញើនៅភាសាបារីជូនដល់បងប្អូនទស្សនានៅតាមគេឋានអបិបេដងអបិសិដីស្រឡាញ់ខ្ញុំមានបទមួយបទទៀតដែលតាក់ទងនឹងអត្តន័យអរគុណជាមួយនឹងអ្នកម្ដាយអរគុណអញ្ជើញរីករាយសម្រាប់ដូចតទៅ